สุดสัปดาห์นี้ถึงออกนี้จุ๊บจะมวยกำลังมาดองติดหายทั้งนี้ขยมเลือกโยกเรื่องตกตาดอลออมือมุ้ยสำหรับในถึงออกนี้ได้มีจำนองจึงท่า How to Train Your Dragon ได้ดักน้อมสำแดงโดย Crisander หนึ่ง Dean DeBlois เรื่องนี้คือจีเรื่องได้ตัวบานโจกใจบังพอดมุ้ยขนมจำนองเรื่องเซนตีใน DreamWorks Animation Studio ได้ผลิตเรื่องโดยจีคงฟูแพนด้าจีดามแซ่พิบยนนี้ปัจจิมินพิบแต่ตีหนึ่งละอมือเหม็นเต้นมันได้ปนอวิ่งกับมินจิซ่าสำหรับในตุสนาพองได้ถ้าตาเอาปงมาได้กู้ใต้บังเรียนโกนอิทเฟอร์โดยจีกวาดได้ปุกควาดจีเนียเดียบจอมเพลาด้าสำหรับโกนขลุ่นเองหรือก็ความโตรหนึ่งแนน้อมเลือกการสำหรับเจ็ดระบอกโกนกอดตัวดิฉันเนี่ยใบจองชลอยสำนวนรีรู้ซูมตามด้านจมูกขยมแตงออกนี้แต่ขยมสังคมทันในแตงออกนี้ก็เพลิดจุยจอย subscribe นั่งดักกันนั่งมาแนวมวยพองดับใบตะตุบานวีดีโอทำไมเป็นต่อติดจังใส่เรื่องบ่อยยื้อคือการล้างเตะตรงหนึ่งดับบอลมุ้ยเดมิเอนชูทาเบิร์กสันนกอดไดสโตรยาลได้นัดดับบอลนู่จึงจำชีวิตโดยการดำดอกหนึ่งการจึงจำสัตว์ดับบอลเบิร์กแต่งแต่เต้าบ้านวีประหาโดยเนี่ยหายไปจีจุนตินูมีการคังสมัยอย่างครั้งโดยซาเตเนตังออนูแตงแต่หมกลุยสัตว์จิงจ้ำนั่งบำเพ็ญทรัพย์สมบัติระบบปีจีจุนนอดับบอลนูที่คับจิตตัวองค์เมียนโปรมาเนะได้มีอายุดับปรามชนำหายจีโกนโปรระบบเมย์กอลสมปอนมีชมูทัสโตยสโตยมีโกนโปรแต่มาเนะกดได้หนึ่งตระสนองดับนายระบบกอดและใบตามสำหรับนั่งประมาณสักเนี่ยในยี่อังปีบกเล็กและขณะระบบหิกับกอดมีเพียบตุนสอยมันได้สำหรับเนี่ยบ้านซุ่มใบแต่เบิกบาลายกอดพิชยิมบกการอันเตะดับใบสำหรับสัตว์เนี่ยปรากฏจองคล้ายโดยจีเกกรุบขี้นเลือดตึกใดนี่กอดมันได้จับร้อมเอาไว้ได้กอดจองบ้านหนูเตะคือกอดฟื้นอย่างน้าพิชยิมดับเราแต่ตามเจ็ดระบบเอาปุกกอดแต่ปนอกอบเบอร์จีบรอจำนำมันเนี่ยได้จีเนะบังคับบุรีนหิกับนึ่งจีเนะจำนัดสำคัญระบบเอาปุกหิกับผ่องได้แต่เหล่านี้ประจีจนถึงออกกำปองแต่ประยุทธ์จมูกสัตว์เนี่ยดอกมีนเพียบกระดาวกับกุกหนึ่งมีนเพียบหรือเงยหรือไงเอาปุกระบบหิกับหนึ่งเนี่ยประยุทธ์เสียงเตี้ยกำปองแต่ประยุทธ์จมูกหนึ่งสัตว์เนี่ยจราบประเภทเสียงขี้ให้เนี่ยได้ขมิ้นนาทลอบบานเคยหนึ่งครั้งจึงเกบมพอดนุมีนชิบุตาไนฟ์ฟิวรีในบ้านปูเพลิงบ้านยังสาหาวแต่คิมินอนาอาจเมื่อเคยเรียงวิ่งอย่างไม่หนุ่มเต้บนโต๊ะพิพิธเคยแบบนี้ฮิกขับก็บ้านลุยจิงบีบเตะได้มันสตาร์บุกระบอกลุ่นไล่ดังใบประมาณเนี่ยนี่ลอยปราประโนปรุ่นสำนันมาย่างไฮกอดก็บ้านจอมไนฟ์ฟิวรีบ้านมนเกบงออกน้องกลุ่มนี่เป็นนู้ไนฟ์ฟิวรีก็บ้านแกะโจตัวขนมปริบัติแต่ทรัพย์แต่มีเนี่ยมวยเตี้ยบ้านมกวิประหาฮิกขับไฮบันดาลอยเวียปลุกเพลิงจอมบังโกลเพลิงถมรุ้ยก็ทะเลรมีลจ่อตะกรอมบำพลายภูมินึงทเวอ่อยเนี่ยได้จับบานเตียงอ่อนุปรดรุ้ยปกระบอกฮิคับบานสไลบันโตดอกวัดจีคลังฮิคับก็พิชยิ้มปรับปิกาบ้านจอมไนฟ์ฟิวรีแต่ขมิโนนาจีกอเต้ปลุกปุกเกตถาฮิคับขมิสมัติพิบไอประมาณเนี่ยบานลายฮิคับก็ตะบานมันจูนตะคมนกนกบันโตแต่ก็บานลุยเจ้งตามเผากร้อยหายได้โจลเปรย์ดำใบตะรกนี่นู่ตีบมพอดก็ประแทกขึ้นไนฟ์ฟิวรีจอบอันเตะบ้านระบอกกอดลิมพิมนู้กอดมันดังตะเทวอย่างนาเต้ปลุกกอดสบายพ้องเผยพ้องฮิคับกับบันดอกกำบัดบำรงจะสำหรับไนฟ์ฟิวรีดังใบบังหันเอาปกระบอกคลุนแต่คลุนมีสมัติพิบอายสำหรับเนียบานปนแต่ฮิคับขมิ้นพิบคลาหันโดยซาเป้เรียบสำหรับไนฟ์ฟิวรีกอดมีเจ็ดอันดับสัตว์นู้บันตอบมบฮิคับกับบันอาสำนันอยู่จริงเป้รุยปีสำนันเฟลียมไนฟ์ฟิวรีกับบันทอกมรกฮิคับใต้มันบันสำหรับฮิคับเต้รุยวิ่งกับบันทอกจิงเต้าตามเปิดจิตูเต้าเนี่ยมันได้ตุกจิบด์อ้อยเนี่ยประมาณเนี่ยลายแต่จำไรเอ้ยเนี่ยได้สหายจิงเกนี่ใบจีมันสำหรับฮิคับมกดอลอปุกระบอกฮิคับวิ่งบันประมูลกรมเนี่ยประมาณเซนตีดดำใบตะรกรกสำบกเนี่ยหายมุ่นหนึ่งจริงกอดกับบันดักฮิคับโจเรียนประมาณสัตว์เนี่ยได้บ่งเรียนโดยกอบเบอร์ซักได้เรียนแต่งอ้อจิมวยหนึ่งกอบเบอร์มีโดยจี fish legs snot loot rough nut tough nut ostrich หนึ่งฮิคับนี่เองบ้านในปีออสตรีทนิ่งจิตขมิ้นใส่ดินเพียบคลาหานมุ้ยขนมกาประมาณสัตว์นี่ไฮนิ่งจิตมนุษย์เรมันเนี่ยได้ฮิคับลุยสลังไอเล่านี่จิตง่ายหัดดำบงพอดระบอฮิคับหนึ่งขมิ้นเซ็งเตียดปนแต่วิหัดด้วยจิมีนปัญหาจราณาส่งใบแต่เลือกแคลก็ฮิคับเลือกมันรวยได้เป้ได้เวียร์แคลอ่อยลือวิ่งหนึ่งทั่วอ่อยเนี่ยสว่างเพเนจแต่กรมขมิ้นขมิ้นนู่ด้วยจิมีนปัญหาระโหดเรียฮิคับวิ่งหนึ่งเต่าเนี่ยปลุกเปลืองด่าแต่เต่ากอบเบอร์จุยตอนบนโต๊ะพี่บรรจับการฝึกหัดฮิคับบ้านตลับตลกไนฟ์ฟิวรีถ้าตาไนฟ์ฟิวรีนอกกันไหลหน้าอ้อยประกอบเป็นนู่ฮิคับกับบ้านเราเคยทานไนฟ์ฟิวรีคือนอกนุ่งจะลงขนมุ้ยได้มีตึกเน่าตีนู่ปนแต่วิ่งมันไอหอหายจิ้งตะหน้าบานเต้ปลุกสลับกันตุยระบอไนฟ์ฟิวรีบ้านได้มุ้ยจมเฮงเต่าหายมกดอสง่ายหัดบนโต๊ะการหัดเดินระบอฮิคับคือนอกที่สู่กับเบอร์ออมปีไนฟ์ฟิวรีได้กอดชายทากอดมันได้ทลอบมันเคยสั่นหนูเต้ไอเหล่านี้นี่กำปองแต่ตามข้ามออสตรีทหายนิ่งกับบานเคลียดด้วยตะเลอหิกขาพายจอบปุ่เท่าโดยหายนิ่งกับชีเยี่ยมดอกจิงตอนหายวีนี่นู่อ้อยบ่ทอยกร่อยเวง
បន្ទាប់ពីនោះនាងបានធ្វើការមើលងាយដល់ហ៊ីកាប់ថាហេតុអ្វីមិនព្យាយាមប្រយុទ្ធម្ដេចក៏ដូចជាមកលេងសើចនៅកន្លែងហាត់អញ្ចឹងរីឯហ៊ីកាប់ហាក់ដូចជាមានការខ្មាស់អៀនណាស់បន្ទាប់ពីនោះហ៊ីកាប់ក៏បានយកត្រីមួយក្បាលមកឲ្យ Night Fury Night Fury ពេលហាមាត់មកគ្មានថ្មីនោះទេពេលនោះហ៊ីកាប់ក៏បានហៅ Night Fury ថាToothless បាទ Toothless នឹងបើយើងបកប្រែជាភាសាខ្មែរយើងថាវាអត់ថ្មីតែម្ដងភ្លាមនោះ Toothless ក៏បានបញ្ចេញថ្មីរបស់ខ្លួនហើយបានលេបត្របាក់ត្រីនោះយកតែម្ដងប៉ុន្តែវាក៏បានខ្ជាក់ចេញមកវិញពាក់កណ្ដាលសម្រាប់ឲ្យ Hiccup បានន័យថា Toothless ក៏ចង់ចែករំលែក Hiccup ក៏ទ្រាំលេបត្រីនោះទាំងឆាវចូលទៅក្នុងពោះដើម្បីសម្របទៅនឹង Night Fury ឥឡូវនេះ Night Fury របស់យើងគាត់មានឈ្មោះហើយអញ្ចឹងខ្ញុំនឹងហៅគាត់ Toothless រហូតហើយនៅពេលនេះមិនយូរប៉ុន្មាន Hiccup និង Toothless ចាប់ផ្ដើមសម្របខ្លួននៅក្បែរគ្នាបានពីដូចជាមិត្តភក្តិនឹងគ្នាអញ្ចឹងនៅយុគមួយ Hiccup បានដឹងថាបើកាលណានាគដាច់ស្លាប់កន្ទុយរបស់ខ្លួនមួយចំហៀងនាគនោះពីដូចជានាគស្លាប់អញ្ចឹងដូច្នេះហើយដោយដឹងថាស្លាប់កន្ទុយរបស់ Toothless ដាច់ដោយសារខ្លួន Hiccup បានកែច្នៃបង្កើតស្លាប់កន្ទុយមួយសម្រាប់ Toothless ថ្ងៃស្អែក Hiccup ក៏បានយកត្រីមួយកន្ត្រកជាមួយនឹងស្លាប់កន្ទុយដែលគាត់បានបង្កើតនោះដើម្បីមកសាកប្រើប្រាស់ជាមួយនឹង Toothless កំឡុងពេលនៃការចាក់ត្រីចេញពីកន្ត្រក Hiccup បានស្គាល់ឃើញថាសត្វនាគខ្លាចសត្វអន្ទង់ក្រឡេក្រឡាបន្ទាប់មក Toothless ក៏បានស៊ីត្រីរីឯ Hiccup ក៏ព្យាយាមដាក់ស្លាប់កន្ទុយនោះជាប់នឹងកន្ទុយរបស់ Toothless បន្ទាប់មក Toothless ក៏បានហោះហើរបានធម្មតាតែ Toothless ផ្អើលនៅពេលដែលឃើញ Hiccup នៅជាប់កន្ទុយរបស់ខ្លួនហើយក៏ធ្វើឲ្យ Hiccup ធ្លាក់ពីលើខ្នងខ្លួនមកដល់វគ្គរៀនសម្រាប់នាគវិញម្នាក់ៗព្យាយាមប្រើរបៀបជាច្រើនដើម្បីចាត់ការនាគក្បាល2តែ Hiccup បានលួចប្រើអន្ទង់ក្រឡេក្រឡាដើម្បីធ្វើឲ្យនាគនោះខ្លាចហើយដេញនាគនោះចូលទៅក្នុងទ្រុងវិញរីឯមនុស្សម្នាផ្សេងវិញនាំគ្នាហាមាត់និងបើកភ្នែកធំៗពេលឃើញ Hiccup អាចធ្វើរឿងដែលពួកគេមិនអាចធ្វើបាននេះ Hiccup ក៏បានច្នៃប្រដាប់ជីះលើសត្វនាគដូចជាប្រើទំពក់ដើម្បីកុំឲ្យខ្លួនហោះចេញពីនាគពេលកំពុងហោះហើរក្នុងកំឡុងពេលដែលកំពុងសាក់របងហោះហើរស្រាប់តែ Toothless បានទៅរមៀលលេងជាមួយនឹងស្មៅម្យ៉ាងដូច្នេះ Hiccup ដឹងថានាគចូលចិត្តស្មៅថ្ងៃបន្ទាប់ពេលមកកន្លែងហាត់រៀនសម្រាប់នាគ Hiccup ក៏បានយកស្មៅមកប្រឡែងជាមួយនឹងនាគហើយធ្វើឲ្យនាគនោះរមៀលទៅលើដីដែលលើកនេះធ្វើឲ្យគ្រប់គ្នាចោមរោមនិងស្ងើចសរសើរ Hiccup ជាខ្លាំងថ្ងៃបន្ទាប់ Hiccup បានដឹងរបៀបដែលធ្វើឲ្យនាគខ្ពោបលើដីហើយក៏បានយកវាមកអនុវត្តនៅកន្លែងហ្វឹកហាត់ Hiccup ក៏បានរៀនរបៀបមួយទៀតពី Toothless គឺប្រើពន្លឺចាំងហើយធ្វើឲ្យនាគដេញតាមពន្លឺនោះហើយខ្លួនក៏បានយកវាមកអនុវត្តនៅក្នុងកន្លែងហ្វឹកហាត់ដែលបានបង្កើតជោគជ័យមួយទៀតឥឡូវនេះមនុស្សនៅលើទឹកដីទាំងមូលនេះចាប់ផ្ដើមចាត់ទុក Hiccup ជា idol របស់ពួកគេហើយបកមករឿង Stoic វិញការប្រមាញ់នាគរបស់គាត់គឺបរាជ័យទៀតហើយប៉ុន្តែគាត់មានការភ្ញាក់ផ្អើលជាមួយនឹងសមត្ថភាពរបស់ Hiccup ណាស់ព្រោះអ្នកភូមិគ្រប់គ្នាបានកោតសរសើរកូនរបស់គាត់ក្នុងពេលនេះ Hiccup កំពុងតែហាត់ហោះហើរជាមួយនឹង Toothless ពិតប្រាកដមួយបើនេះតែគាត់ចាប់ផ្ដើមហោះហើរមែនទែនហើយដែលដំបូងគាត់ត្រូវរៀនតាមក្រដាស់ដែលគាត់បានកត់ទុកដើម្បីបញ្ជាការហោះហើរតែវាមានភាពយឺតយ៉ាវមែនទែនមកដល់ពេលការហោះហើរឡើងទៅលើកំពូលត្រង់វិញបណ្ដាលឲ្យរបូតទំពក់ហើយ Hiccup ហោះចេញពីនាគនោះហើយក៏បានធ្លាក់មកក្រោមដំណើរគ្នាដូច្នេះ Hiccup បានព្យាយាមហក់ជិះទៅលើ Toothless បានសម្រេចប៉ុន្តែល្បឿនលើកនេះគឺវាលឿនណាស់ពិបាកក្នុងការគ្រប់គ្រងទើបខ្លួនសម្រេចចិត្តលែងប្រើក្រដាស់នោះហើយធ្វើតាមការយល់និងការចងចាំវិញរួចហើយគាត់ក៏បានសម្រេចក្នុងការហោះហើរជាមួយ Toothless បានដោយជោគជ័យអញ្ចឹងមានន័យថាគាត់នឹងអាចប្រើរបៀបហោះហើរជាមួយនឹង Toothless នឹងបានហើយបន្ទាប់ពី Story ដឹងថាកូនប្រុសរបស់គាត់មានសមត្ថភាពក្នុងការប្រមាញ់សត្វនាគគាត់ក៏បានរៀបចំការប្រកួតដើម្បីដាក់ពិន្ទុថានរណានឹងក្លាយជាអ្នកឈ្នះហើយអាចសម្លាប់សត្វនាគបាន Story មិនដែលខ្វល់ថាកូនគាត់ចង់បានអ្វីឬធ្វើអ្វីឡើយគាត់គិតឃើញតែម្យ៉ាងគត់គឺគាត់ចង់ឲ្យកូនគាត់ដូចគាត់ដែលជាអ្នកចម្បាំងនាគដ៏សាហាវម្នាក់ថ្ងៃស្អែកដល់ពេលនៃការប្រកួតហើយដែល Ostrich ព្យាយាមដើម្បីសម្លាប់សត្វនាគតែចុងក្រោយត្រូវ Hiccup បានធ្វើឲ្យនាគដួលមុនដូច្នេះ Hiccup ត្រូវបានជ្រើសរើសឲ្យក្លាយជាអ្នកសម្លាប់សត្វនាគក្នុងសាយវៀនដ៏ធំនៅថ្ងៃស្អែកក្រោយបញ្ចប់ការប្រកួត Hiccup ក៏បានយកត្រីមកឲ្យ Toothless ដូចរាល់ដងតែលើកនេះAustrich បានលួចតាម Hiccup ហើយក៏សួរថាតើ Hiccup មកទីនេះធ្វើអ្វីឲ្យប្រកាសពេលនោះ Toothless ក៏បានឃើញ Austrich កាន់ពូថៅហើយក៏បានហោះសម្ដៅមកប្រកប Austrich ត្រង់កន្លែងនេះខ្ញុំចង់បញ្ជាក់ថានាគនឹងធ្វើការវាយប្រហារលើនរណាដែលកាន់អាវុធដូច្នេះ Hiccup ក៏បានចាប់បោះអាវុធនោះចោលហើយប្រាប់ Toothless ថា Austrich នឹងគឺជាមិត្តរបស់ពួកគេរីឯ Austrich វិញក៏បានរត់ចេញពីជ្រលងភ្នំនោះទាំងភ័យបន្តិចក្រោយមក Toothless ក៏បានហោះចាប់ Austrich ហើយ Hiccup ក៏បានសុំឲ្យនាងឡើងជិះ Toothless
ដើម្បីបង្ហាញនាងឲ្យដឹងថានាងមិនមែនជាសត្វអាក្រក់នោះទេដំបូងទូស្លេះបានហោះយ៉ាងលឿនធ្វើឲ្យអូស្ទ្រីតស្រែកផ្ដាំចាស់តែម្ដងតែនាងក៏បានសុំទោសលើការយល់ច្រឡំនេះដូច្នេះទូស្លេះនិងគីខាប់ក៏បាននាំនាងជិះហោះកាត់ពពកមើលទេសភាពជុំវិញទឹកដីបឺកនាពេលមួយដែលព្រះអាទិត្យរៀបនឹងលិចដែលធ្វើឲ្យនាងមានការរំភើបជាខ្លាំងពេលកំពុងហោះហើរលើពពកដ៏ស្រស់ស្អាតទូស្លេះឮសូរសំឡេងនាគផ្សេងទៀតហោះសំដៅទៅកាន់សបុកនាគដ៏ធំមួយដែលបើកបង្ហាញថាតាមពិតនាគទាំងអស់មកចាប់សត្វផ្សេងៗនៅលើទឹកដីបឺកនេះគឺយកមកឲ្យស្ដេចនាគដ៏ធំមួយដែលមានឈ្មោះថា Red Death បន្ទាប់មកពួកគេក៏រត់ចេញយ៉ាងលឿនព្រោះនាគនោះបំរុងនឹងលេបត្របាក់ពួកគេបន្ទាប់ពីដឹងរឿងនេះអូស្ទ្រីតគិតថានឹងប្រាប់ដំណឹងនេះទៅគុំរបស់អ្នកប្រមាញ់តែហ៊ីខាប់បានខ្វាត់នាងមិនឲ្យប្រាប់រឿងនេះទៅកាន់ក្រុមអ្នកប្រមាញ់ឡើយដើម្បីការពារ Toothless ហើយនាងក៏យល់ព្រមនៅក្នុងការប្រកួតវគ្គចុងក្រោយនៅថ្ងៃបន្ទាប់ហ៊ីខាប់បានប្រថុយជីវិតដើម្បីបង្ហាញមនុស្សគ្រប់គ្នាថានាងមិនមែនជាសត្វអាក្រក់ទេដោយពេលកំពុងប្រកួតហ៊ីខាប់បានបោះបង់ចោលអាវុធរបស់ខ្លួនហើយព្យាយាមបញ្យលអ្នកគ្រប់គ្នាតែឪពុករបស់ហ៊ីខាប់គិតថាកូនគាត់គ្មានដឹងអ្វីឡើយហើយក៏បានស្រែកមួយទំហឹងដែលបណ្ដាលឲ្យសត្វនាគនោះផ្អើលហើយស្ទើរតែសម្លាប់ហ៊ីខាប់ពេលនោះទូស្លេះបានបង្ហាញខ្លួនដើម្បីមកការពារហ៊ីខាប់ជាមួយនឹងអតិពលភ្លើងយ៉ាងមហិមាហើយបានកំទេចសំណាញ់ដែកយ៉ាងក្រាស់ហើយក៏បានធ្វើការខំគ្នាជាមួយនឹងនាគក្រហមដើម្បីការពារហ៊ីខាប់តែស្ទួយនឹងមនុស្សផ្សេងទៀតបែរជាវាយធ្វើបាបហើយចាប់ចង់ទូស្លេះដោយគ្មានអណិតអាសូរស្ទួយក៏បានចាប់ហ៊ីខាប់យកមកសួរនៅក្នុងបន្ទប់ដែលហ៊ីខាប់ព្យាយាមបញ្យលយ៉ាងណាក៏ឪពុកម្នាក់នេះមិនស្ដាប់គាត់ដែរព្រោះគាត់គិតថាកូនរបស់គាត់ល្ងង់មិនដឹងអីធ្វើឲ្យគាត់ខ្មាស់គេពេញទាំងនោះហ៊ីខាប់ក៏ជ្រុលមកនិយាយថាមានតែនាគទេដែលអាចរកឃើញទឹះដៅទៅកាន់សម្បុករបស់នាគធំបន្ទាប់ពីលឺសម្ដីនោះទូស្លេះក៏ត្រូវបានចង់ភ្ជាប់ទៅនឹងទូកដើម្បីធ្វើជាអ្នកនាំផ្លូវទៅកាន់សម្បុកនាគយក្សចំណែកឪពុកហ៊ីខាប់បាននាំអ្នកប្រមាញ់ផ្សេងទៀតរៀបចោះទូកធំដើម្បីទៅប្រយុទ្ធនឹងមេនាគនោះហ៊ីខាប់អស់សង្ឃឹមនឹងការឃ្លាតឆ្ងាយរបស់ទូស្លេះនិងឪពុកខ្លួនចំពោះអ្នកផ្សេងទៀតអាចនឹងស្លាប់ក្នុងសង្គ្រាមនេះពីព្រោះស្ដេចនាគយក្សនេះពិតជាធំមែនទែនហើយសាហាវផងដែរអូស្ទ្រីតនៅតែលើកទឹកចិត្តដល់ហ៊ីខាប់ពីការរកឃើញទូស្លេះដែលនៅពេលនោះហ៊ីខាប់មិនបានសម្លាប់នាគនោះទេតែបើសិនជាអ្នកផ្សេងនៅក្នុងទឹកដីបឺកនេះវិញពួកគេប្រហែលជាសម្លាប់ទូស្លេះបាត់ទៅហើយក្នុងន័យនេះអូស្ទ្រីតចង់បង្ហាញថាការដែលហ៊ីខាប់ធ្វើអ្វីខុសគេនោះមិនមែនបានន័យថាឆ្កួតនោះទេគ្រាន់តែអ្នកផ្សេងមិនអាចធ្វើបានដូច្នេះហើយបានជាពួកគេគិតថាអ្នកដែលធ្វើអ្វីថ្មីសុទ្ធតែជាមនុស្សចម្លែកការដែលធ្វើរឿងខុសពីគេនេះបានធ្វើឲ្យហ៊ីខាប់ខ្លាចជាមនុស្សដំបូងដែលអាចជិះលើនាគបានតើអ្នកទាំងអស់គ្នាគិតយ៉ាងណាដែរចំពោះសម្ដីនេះប៉ុន្តែសម្ដីទាំងអស់នេះបានលើកទឹកចិត្តឲ្យហ៊ីខាប់មានការតស៊ូនិងការគិតឃើញនូវគំនិតថ្មីបន្តទៀតដោយហ៊ីខាប់បាននឹកឃើញរបៀបដោះស្រាយដែលប្លែកមួយទៀតហើយគឺពួកគេមិនមែនជិះទូកតាមជួយទេលើកនេះពួកគេនឹងជិះនាគតាមជួយម្ដងហើយអ្នកដែលចូលរួមក្នុងបេសកកម្មនេះមានដូចជាហ៊ីខាប់អូស្ទ្រីតនិងអ្នកវឹកហាត់ផ្សេងទៀតដែលជាមិត្តភ័ក្ដិរបស់ខ្លួនមកដល់ Story Wing គាត់ក៏បានរកឃើញសម្បុករបស់នាគរួចក៏បាននាំគ្នាទៅបំផ្លាញសម្បុកនោះដោយគិតថាពួកគេបានជោគជ័យហើយប៉ុន្តែភ្លាមនោះស្រាប់តែមេនាគនោះបានចេញមកក្រៅធ្វើការវាយប្រហារទៅលើក្រុមមនុស្សយ៉ាងងាយស្រួលដោយប្រើជើងជាន់ទូកព្រោះភ្លើងដុតគ្រប់កន្លែងគ្មាននរណាធ្វើអ្វីនាគនោះបានទេព្រោះវាពិតជាធំណាស់ទំហំរបស់វាចង់ប៉ុនភ្នំមួយទៅហើយដោយការវាយប្រហារមិនត្រាស់ប្រណីដែលមេនាគនោះបានធ្វើឲ្យទូករបស់ Toothless ឆេះគ្មាននរណាជួយឡើយតែក៏ម្ដងToothless មិនងាយឆេះទេខ្លាចតែលងទឹកប៉ុណ្ណោះអ្នកប្រមាញ់ម្នាក់បង្ហាញការអស់សង្ឃឹមទៅហើយព្រោះពួកគេដឹងថាពួកគេនឹងមិនអាចមានជីវិតរួចផុតពីកោះនេះបានទេតែភ្លាមនោះក្រុមរបស់ Hiccup ក៏បានបង្ហាញខ្លួនដើម្បីមកជួយក្រុមអ្នកប្រមាញ់ទាំងអស់ដោយបានជិះនាគហើយនាគទាំងអស់នោះសុទ្ធតែជាអ្នកដែលត្រូវបានចាប់ទុកនៅបឺកនោះឯង Hiccup បានប្រាប់គ្នារបស់ខ្លួនឲ្យទៅពន្យាពេលដោយបានបែងចែកមុខងារផ្សេងគ្នាដើម្បីឲ្យនាគយក្សនោះវង្វេងវង្វាន់អ្នកខ្លះប្រើខែលដំធ្វើឲ្យនាគវង្វេងហើយខ្លះទៀតយកញញួរមកដំភ្នែករីអេហ៊ីខាប់បានទៅជួយទូស្លេសប៉ុន្តែជួយមិនទាន់ព្រោះទូកបានឆេះរហូតដឹកលងទៅក្នុងទឹកទៅហើយប៉ុន្តែឪពុករបស់ហ៊ីខាប់បានមួយទឹកទៅជួយទាំងកូនគាត់និងទូស្លេសពេលហ៊ីខាប់បំរុងឡើងជីទូស្លេសដើម្បីទៅប្រយុទ្ធជាមួយសត្វនាគយក្សនោះឪពុករបស់គាត់បានមកសុំទោសចំពោះរឿងគ្រប់យ៉ាងដែលគាត់មិនបានជឿលើសមត្ថភាពកូនខ្លួនឯងហើយគាត់សុំទោសនៅអ្វីគ្រប់យ៉ាងដែលគាត់បាននិយាយនិងធ្វើការពីលើកមុនបន្ទាប់មកហ៊ីខាប់ក៏បានចេញដំណើរទៅធ្វើការវាយប្រហារជាមួយនាគយក្សនោះដែលកំពុងតែប្រើខ្យល់បឺតអូស្ទ្រីតនាគរបស់នាងចូលក្នុងមាត់ប៉ុន្តែពេលដែលទូស្លេសបង្ហាញខ្លួនមនុស្សគ្រប់គ្នាមានការភ័យខ្លាចហើយបានក្រាបចុះព្រោះខ្លាចអតិពលនៃ Night Fury ទូស្លេសក៏បាន
ាញ់ភ្លើងមួយទំហឹងចំនាគយៈនោះរហូតដល់ដួលហើយក៏បានធ្វើការវាយប្រហារជាច្រើនដងទៀតដែលធ្វើឲ្យស្ដេចនាគនោះមានការខឹងសម្បារយ៉ាងខ្លាំងហើយក៏បានបញ្ចេញស្លាបហោះហើរដើម្បីដេញខាំទូស្លេះដោយបានបុកផ្ទាំងថ្មជាច្រើនកន្លែងប៉ុន្តែនៅតែព្យាយាមតាមខាំហ៊ីកាប់ក៏បាននាំទូស្លេះហោះទៅផ្នែកខាងលើដែលមានពពកខ្មៅងងឹតដែលនឹងធ្វើនាគកន្ធត់នេះរកមើលអ្វីមិនឃើញរួចទូស្លេះក៏បន្តព្រុសភ្លើងវាយប្រហារទៅលើនាគកាម៉ាប់នេះបណ្ដាលឲ្យស្លាប់របស់វាឆេះដូច្នេះហើយនាគនេះក៏បានផ្លុំភ្លើងពេញកន្លែងពពកងើកនោះទាំងអស់ដែលបណ្ដាលឲ្យឆាប់ឆេះដល់ស្លាប់កន្ទុយម្ខាងរបស់ Toothless ហ៊ីកាប់ដឹងថាជិតដល់ពេលដែលនឹងត្រូវហោះហើរលែងកើតហើយដូច្នេះខ្លួនក៏បានបញ្ជាឲ្យ Toothless បង្ហាញខ្លួនឲ្យនាគយ៉ាងនោះឃើញហើយដេញតាមនាគនោះក៏បានបញ្ចេញឧស្ម័នម្យ៉ាងបំរុងនឹងផ្លុំដុតពួកគេទាំងពីរប៉ុន្តែ Toothless ក៏បានងាកថយក្រោយហើយបាញ់ភ្លើងចូលមាត់នាគយ៉ាងនោះដែលធ្វើឲ្យវាផ្ទុះនៅផ្នែកខាងក្នុងពោះហើយក៏ធ្លាក់ចុះមកក្រោមផ្ទុះភ្លើងយ៉ាងសាហាវរីអេហ៊ីកាប់ក៏បានរបូតជីងពី Toothless តែ Toothless ក៏បានហោះមកតាមចូលទៅក្នុងភ្លក់ភ្លើងនោះបន្ទាប់ពីសកម្មភាពនេះស្ងប់ស្ងាត់គេក៏បានបង្ហាញឲ្យដឹងថាហ៊ីកាប់មិនមានបញ្ហាអ្វីនោះទេលើកលែងតែរឿងមួយគឺគាត់បានដាច់ជើងហើយបន្ទាប់ពីនោះពួកគេក៏បានមកកាន់ភូមិស្រុករបស់ពួកគេវិញដែលពេលហ៊ីកាប់បានភ្ញាក់មកក៏ដឹងថាខ្លួនបានដាច់ជើងមួយចម្រៀងទៅហើយហើយក៏ឃើញ Toothless និងសត្វនាគដតីទៀតនៅពេញភូមិខ្លួនក៏គិតថានេះគឺជាការយល់សប្តិប៉ុន្តែនេះមិនមែនជាការយល់សប្តិទេគឺអ្នកភូមិទាំងអស់បានយកនាគមកធ្វើជាសត្វចិញ្ចឹមរៀងៗខ្លួនគ្រប់គ្នាមានការអបអរសប្បាយរីករាយចំពោះរបៀបរស់នៅថ្មីនេះ Austin ក៏បានថើបហ៊ីកាប់មួយខ្សឺតហើយឥឡូវនេះអ្នកភូមិអាចជិះនាគហោះហើរក្នុងភូមិនិងទៅកន្លែងផ្សេងៗទៀតយ៉ាងសប្បាយរីករាយដូច្នេះរឿង How to Train Your Dragon វគ្គ1ចប់ត្រឹមតែប៉ុណ្ណេះសូមរង់ចាំទស្សនាវគ្គ2បន្តទៀតខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចនឹងឆ្លើយសំណួរខាងលើបានដូច្នេះកុំភ្លេច comment ម្នាក់មួយផងអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច like share និង comment ម្នាក់មួយមកដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា